ឡងស្អីកឡងខហើយថាកឡងស្អីកឡងខខាងនៅទៀតរួមស្អីរួមផងគូអីតែផ្ដោតជាជីវងចំណាយពេលវេលាដល់មានតម្លៃដែលឆ្លៃមកអាចផ្ដោតជាជីវងដល់ខ្ញុំក្នុងក្រុមគ្រួសារបានចូលរួមពិធីគូអភិវា3ឆ្នាំតែនៅជាមួយគ្នារយៈពេល16ឆ្នាំហើយដូចជាមិត្តភក្តិដែលបានផ្ញើសារជូនពរតែមិនបានចូលរួមក៏សូមជូនពរឲ្យពួកគាត់ទាំងអស់គ្នាមានសុខភាពល្អសំណាងល្អជោគជ័យសុខសុភមង្គលរកទទួលទានអីនឹងក៏សូមឲ្យជោគជ័យចិត្តអីបណ្ណាយបានសម្រាប់នោះសាទរ